Oke, okay, sudah so protokol ini ya. Sumswakum bukan channel gaming, KN Gaming. Hai, tiga ini cukup cuma yang kenyum pro tiang menang tiang hai. Tiga ini cukup kenyum merah dan mua cong prap protokol ini ya, bro. Kata Nah, tiga ini tiba pai pi kai saya. Kamu ini cukup kenyum nang trau tua ka ka pia sarana. Lalu bencap jam sasa jam tibuan bro. Nau sekolah bisa biar berani. អញ្ចឹងទៅខ្ញុំប្រហែលជាត្រូវអខានក្នុងការធ្វើវីដេអូមួយរយៈពេលសិនណាប្រូប្រូអីខ្ញុំត្រូវការពេលវេលាដើម្បីអានសៀវភៅក៏ដូចជាហាត់សមប្រេសិនអញ្ចឹងចាំប្រូហើយមួយទៀតគឺខ្ញុំចង់អរគុណចំពោះប្រូទាំងអស់គ្នាដែលគាំទ្រនៅឆានែលរបស់ខ្ញុំក៏ដូចជាគាំទ្រចំពោះខ្ញុំប្រូទាំងផងដែរប្រូអរគុណខ្លាំងមែនទែនដែលប្រូ មិនដឹងចោលខ្ញុំទេប្រូនៅទៅបាយបានបញ្ញុតិចក៏ដោយប្រូខ្ញុំសប្បាយចិត្តមែនទេប្រូដែរប្រូនៅតែគ្រប់គ្រងមិនដឹងចោលខ្ញុំនៅតែស្មោះស្ម័គ្រស្មោះស្ម័គ្រជាមួយខ្ញុំប្រូនឹងហើយមកទីខ្ញុំសុំតោះចំពោះអរប្រូដែរគាត់ចូលខមមិនសុំស្គីនសុំពេចអីអញ្ចឹងចាំប្រូគឺខ្ញុំមានរឿងចង់ប្រាប់ទៅកាន់អរប្រូដល់ត្រង់ថាគឺខ្ញុំទិញចំណេញឯម៉ ខ្ញុំចាប់លុយគេទេប្រូអត់មានលុយសល់គេឡើយទេប្រូគឺខ្ញុំនឹងចាប់លុយគេចំនួន270ចិត្តសិបដុល្លារទេប្រូលុយដែលខ្ញុំទិញចំណេញនេះគឺលុយខ្ញុំផ្ទាល់សន្សំផ្ទាល់ហើយនឹងលុយសុំឪពុកម្ដាយប៉ុន្តែអត់គ្រប់ពេលអញ្ចឹងខ្ញុំក៏ខ្ចីលុយគេចំនួន270ដុល្លារថែមទៀតដើម្បីទិញចំណេញនេះប្រូអញ្ចឹងហើយណាមួយទៅចំណេញនេះតើបតែអាប់ប្រូទេប្រូអញ្ចឹង អត់តែមានពិនកូដដើម្បីបានលុយទេប្រូអញ្ចឹងរលុយបានប៉ុន្តែអត់តែបានលុយបានប្រូហើយចំណេញនេះតើបតែរោបានមួយថ្ងៃដូចជាបៃសេនណាប្រូអពំបៃសេនប្រូដែលខ្ញុំធ្វើការមើលពេលថ្ងៃមុនបានមួយដុល្លារ80បៃសេនណាប្រូអញ្ចឹងថ្ងៃនេះប្រហែលជាអាចចិត្តពីដុល្លារអញ្ចឹងប្រូប៉ុន្តែខ្ញុំអត់ច្បាស់ដល់សារខ្ញុំអត់តែបានចូលមើលឆានែលនេះមិនអត់ទេប្រូដោយសារខ្ញុំរវល់មើលសភាវអញ្ចឹងអញ្ចឹងខ្ញុំចង់សុំទោសទៅកាន់អរប្រូថាពេលនេះខ្ញុំអត់មានលទ្ធភាពដើម្បីជូនស្គីនទេប្រូអត់អត់ស្គីនប្រូទៅអ្នកបានទេប្រូដោយសារតែខ្ញុំចាប់លុយគេផងហើយណាមួយទៀតខ្ញុំត្រូវការបង់ថ្លៃការសរសើរទៀតដែរប្រូមួយឆ្នាំឡើង 500 600ប្រូអញ្ចឹងទៅគឺខ្ញុំរវល់អត់ទាន់ទេប្រូ ណាមួយខ្ញុំនិយាយកូនអ្នកកសិករខ្ញុំអត់សូវមានលុយម៉ានទេសុំទោសបងប្រុសប៉ុន្តែខ្ញុំក៏អរគុណប្រូមែនទែនដែលស្រឡាញ់ចូលចិត្តខ្ញុំគ្រប់គ្រងខ្ញុំប្រូដែលខ្ញុំនិយាយត្រង់ប្រូអត់កុហកឲ្យប្រូអត់បោកប្រាស់ហ្វេនទេប្រូគឺខ្ញុំស្មោះត្រង់ចំពោះហ្វេនមែនទេប្រូបងនិយាយកុហកឲ្យប្រូគឺខ្ញុំស្មោះត្រង់ចំពោះអតិថិជនចំពោះហ្វេនគឺនិយាយត្រង់ត្រង់តែម្ដងប្រូហ្នឹងហើយសង្ឃឹមទៅអរប្រូតាំ
đăng em pro hay mỗi tết pro khi sống bằng pi ao pro toàn kia anh tin pro sống pro chơi subscribe nơi channel đó bao nhóm cứ channel pro tiêm phong này pro sống tại đọc k subscribe bên pro bớt sân chia channel nội bản đọc k subscribe chắc trong bài giờ trâu lụa channel đi vang pro bị pro khi chụp lại lời kia chắc khi tôi ca xong lời kia vang pro hay khi tôi làm từ vừa channel đó bao nhóm cứ channel pro tiêm làng vang pro năng hai bữa sáng nhóm lụa channel đi tranh vang bán lời để nhóm bạn ấy cứ trong vô từ sáng kia với pro hay đại bàn mò để tuổi sau để tuổi nó cứ trong ba giờ nên thôi cái chấp skin rồi gọi chạy skin đó ở pro đó kia đại bàn chui subscribe nó channel pro tiếng rồi chơi comment nó còn channel mà pro tiếng còn này pro xin cảm tạ ở pro đó kia nên giờ bây giờ nó bắt trong này pro hay chỉ trong cái cứ trong xôm ở cái mặt tiền pro đã bàn control chấm bốc nhóm tụi mày pro ham bạn với nhiều tít trăm pi rồi bề rồi bạn đang kiếm smart chạy khang một tên hay ao con khang một tên pro đẹp pro sờ lạnh kiếm smart trăng ắt để tham ăn được cho kiếm mình chẳng ao con khang một tên pro pro ao con chưa ra xong chun pro ao pro tao khnề sờ sờ bài sờ biết pro tao khnề pro ao con chưa pro bye bye.